សួស្តីបងប្អូនទាំងអស់គ្នាតើបងប្អូនកំពុងតែស្វែងរកឱកាសទៅធ្វើការនិងរស់នៅស្របច្បាប់នៅសហរដ្ឋអាមេរិកទាំងក្រុមគ្រួសារមែនទេតើបងប្អូនកំពុងតែចង់កាត់បន្ថយការចំណាយលើថ្លៃសិក្សាកូនៗបងប្អូនមែនទេនាងខ្ញុំចរិយានាងខ្ញុំសូមណែនាំបងប្អូនទៅលើកម្មវិធីទឹកតការមួយហៅថាកម្មវិធីទឹកតការ EB3 Unskilled Worker ឲ្យបងប្អូននិងក្រុមគ្រួសារទៅធ្វើការនិងរស់នៅស្របច្បាប់នៅសហរដ្ឋអាមេរិកស្របច្បាប់ ចាកម្មវិធីនេះដែរលក្ខខណ្ឌតម្រូវឲ្យបងប្អូនក្នុងការដាក់ពាក្យបងប្អូនត្រូវមានប្រវត្តិស្អាតស្អំជាមួយទូតបងប្អូនមានសុខភាពល្អបងប្អូនមិនមានទោសពៃបងប្អូនអាចធ្វើការឲ្យនយោជកបានចាតម្រូវឲ្យបងប្អូនធ្វើការនយោជកយ៉ាងតិច12ខែបងប្អូនតម្រូវឲ្យអាចនិយាយភាសាអង់គ្លេសឆ្លងឆ្លើយបានចាសម្រាប់អត្ថប្រយោជន៍នៃការដាក់ពាក្យនេះកូនៗបងប្អូនទទួលការសិក្សាដោយឥតគិតថ្លៃបងប្អូននិងក្រុមគ្រួសារនឹងទទួលបាន Green Card ដែលមានសុពលភាព10ឆ្នាំបន្ទាប់ពីបងប្អូនកាន់ Green Card រយៈពេល5ឆ្នាំបងប្អូននិងក្រុមគ្រួសារអាច apply យកសញ្ជាតិអាមេរិកបានចាបន្ទាប់ពីបងប្អូនបានសញ្ជាតិអាមេរិកបងប្អូនអាចធ្វើដំណើរជាង180ប្រទេសដោយមិនចាំបាច់សុំទឹកតការចាបងប្អូនអាចធ្វើការនិងរស់នៅកន្លែងណាក៏បានដែររដ្ឋណាក៏បានដែរនៅសហរដ្ឋអាមេរិកចាដំណាក់កាលនៃការដាក់ពាក្យគឺយើងត្រូវដាក់ពាក្យទៅក្រសួងការងារក្រសួងអន្តោប្រវេសន៍វិទ្យាស្ថានវីសានិងដំណាក់កាលចុងក្រោយគឺបងប្អូនរងចាំសភាជាមួយនឹងស្ថានទូតអាមេរិកចាការដាក់ពាក្យនេះគឺត្រូវការរយៈពេលយ៉ាងតិច4ឆ្នាំជាងចាសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចធ្វើការទំនាក់ទំនងមកក្រុមហ៊ុន Isafort នៅថ្ងៃនេះដើម្បីទទួលការប្រឹក្សាយោបល់ដោយឥតគិតថ្លៃជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ។